វេលាមិនគួរជួបជួបស្រពេលត្រូវបាយគ្នាសុំទោសពុំអៀបងអស់វេលានៅក្នុងលោលួចសួរខ្លួនឯងព្រេចមិនដោះលែងស្រីកុំត្រដោបន្តតែមានន័យអ្វីស្រលាញ់ស្រីទើបចង់ឲ្យគេថែអូបងមិនអន់ចិត្តក៏មិនចង់បែកស្រីសុមេតឲ្យខ្ញុំបែកពីកំពង់ជួរពេលវេលាមិនស័ក្តិសមឲ្យរកខ្ញុំស្រលាញ់ស្រីព្រោះតែវ័យវ័យបងគ្មានតាមចិត្តអូនប្រាថ្នាក៏ដឹងអូនស្រលាញ់បងមិនបងចង់បានវ័យក្រៅពីរៀមរាទឹកមេត្រាលួចស្រងព្រោះតែអាណិតអូនពេលវេលាមិនគួរជួបជួបស្រពេលត្រូវបែកគ្នាសុំទោសពុំអៀបងអស់វេលានៅក្នុងលោកកុំទុំទឹកភ្នែកពេលនៅក្បែរគេកុំហាមចិត្តកុំនឹកបងសុំទោសផងមិនអាចថែអូនលុះមរណា